ៅសមុទ្រអាស៊ៅគ្មានទេនាវាចម្បាំងរបស់រុស្ស៊ីបន្ទាប់ពីមានការវាយប្រហារជាញឹកញាប់ទៅលើជ្រុយឧបទ្វីបគ្រីមៀទៅលើសមុទ្រខ្មៅទៅលើតំបន់នៃស្ពានខឺតគ្រីមៀកងទ័ពជើងទឹករបស់រុស្ស៊ីបានបញ្ឈប់ការល្បាតនៅតំបន់នៃសមុទ្រខ្មៅហើយបានដកនាវាចម្បាំងរត់ដល់នាវាដឹកជញ្ជូនរបស់ពួកគេចាក់ចេញពីសមុទ្រខ្មៅផងដែរនៅពេលនេះកងទ័ពនាវាជើងទឹករបស់អ៊ុយក្រែនបានឲ្យដឹងថានៅសមុទ្រអាហ្សូវជាសមុទ្ររបស់រុស្ស៊ីដែលស្ថិតនៅផ្នែកមួយតភ្ជាប់នឹងសមុទ្រខ្មៅផងដែរគេពំរកឃើញនាវាចម្បាំងសូម្បីតែនាវាល្បាតរបស់រុស្ស៊ីក៏ពុំឃើញមាននៅសមុទ្រអាហ្សូវផងដែរនៅពេលនេះយោងតាមការចេញផ្សាយដោយទស្សនាវដ្តី Maritime Executive ឲ្យដឹងថាពុំមាននាវាចម្បាំងរបស់រុស្ស៊ីមួយគ្រឿងណាទីនៅពេលនេះនៅសមុទ្រអាហ្សូវហើយវាមើលទៅពួកគេចាប់ផ្ដើមដកចេញនាវាចម្បាំងនាវារបាត់របស់ពួកគេគឺប្រហែលថ្ងៃចុងក្រោយនេះដែលនេះក៏ជាការបញ្ជាក់ផងដែររបស់អ្នកនាំពាក្យនាវាជើងទឹករបស់អ៊ុយក្រែនឌីមីត្រូផ្លែនតែនជុកអ្នកនាំពាក្យទ័ពជើងទឹករបស់អ៊ុយក្រែនផ្លែនតែនជុកបានប្រកាសទៀតថាអវត្តមានរបស់នាវាចម្បាំងរបស់រុស្ស៊ីគឺកើតឡើងក្រោយពីអ៊ុយក្រែនបើកការវាយប្រហារដោយជោគជ័យវាយប្រហារទៅលើក្បួនរថភ្លើងរបស់រុស្ស៊ីមួយខ្សែដែលតភ្ជាប់មកសមុទ្រអាហ្សូវមកកំពង់ផែរបស់រុស្ស៊ីនៅសមុទ្រអាហ្សូវនេះជាមួយនឹងការវាយចូលទៅផ្នែកខាងជើងនៃតំបន់គ្រីមៀទៀតផងហើយបានវាយប្រហារចូលទៅតំបន់នៃស្ពានខឺតគ្រីមៀទៀតផងកងកម្លាំងនៃកងទ័ពអ៊ុយក្រែនបានធ្វើការវាយប្រហារទៅលើសាឡង់ដែលឆ្លងកាត់ស្ពានខឺតគ្រីមៀនៅតំបន់គ្រីមៀនោះគឺការពិសាប់ដាប់មុនដែលបណ្ដាលឲ្យសាឡង់ដឹកជញ្ជូនមួយគ្រឿងត្រូវបានបាញ់កំទេចកងទ័ពជើងទឹកអ៊ុយក្រែនបានប្រកាសចំពោះការវាយប្រហារនេះដែលថាខ្លួនគេចេញមកទទួលខុសត្រូវរឿងនេះដែលបង្កឲ្យសាឡង់មួយគ្រឿងរបស់រុស្ស៊ីបានឆ្លងកាត់ក្រមស្ពានខឺតគ្រីមៀត្រូវបានកំទេចកងនាវារបស់អ៊ុយក្រែនក៏បានបញ្ជាក់ផងដែរថានាវារបស់រុស្ស៊ីឥឡូវនេះបានបាត់ខ្លួនពីសមុទ្រអាហ្សូវចាប់តាំងពីថ្ងៃអាទិត្យចុងសប្តាហ៍មកនេះហើយសូម្បីរកនាវាមួយគ្រឿងរបស់រុស្ស៊ីក៏ពុំឃើញនោះទីទាំងសមុទ្រអាហ្សូវនិងសមុទ្រខ្មៅនៃជ្រុយឧបទ្វីបគ្រីមៀអ៊ុយក្រែនបានបើកប្របត្តិការវាយប្រហារទៅលើឈូងសមុទ្រខ្មៅទៅលើជ្រុយឧបទ្វីបគ្រីមៀរាប់ទាំងតំបន់ជាច្រើនទៀតនៃតំបន់អាហ្សូវនៃសមុទ្រអាហ្សូវនោះយ៉ាងហោចណាស់វាយប្រហារចំគោលដៅជាច្រើនហើយវាយប្រហារទៅលើនាវាចម្បាំងរបស់រុស្ស៊ីទៀតផងគឺនាវាចម្បាំងរបស់រុស្ស៊ីដល់ទៅ15គ្រឿងត្រូវបានបាញ់កំទេចនៅសមុទ្រខ្មៅជាមួយគ្នានេះក៏មានសាឡង់ចំនួន3គ្រឿងដែលឆ្លងកាត់ស្ពានខឺតគ្រីមៀជារៀងរាល់ថ្ងៃត្រូវបានបាញ់កំទេចផងដែរការវាយប្រហារយូរយូរម្ដងត្រូវបានរៀបការមកថាក៏ធ្លាក់ចូលទៅសមុទ្រអាហ្សូវផងដែរនេះគ្រាប់មីស៊ីលនិងដ្រូនរបស់អ៊ុយក្រែនរុស្ស៊ីដែលដកនាវាចម្បាំងរបស់ពួកគេចេញពីសមុទ្រអាហ្សូវបើតាមដំណឹងមកថារុស្ស៊ីត្រៀមដកចេញឲ្យអស់តាំងពីខែមិថុនាមកនោះប៉ុន្តែចុងក្រោយនេះតបអ៊ុយក្រែនអាងថាគេពំរកឃើញនាវាចម្បាំងរបស់រុស្ស៊ីមួយគ្រឿងណាទេនៅក្នុងសមុទ្រអាហ្សូវនេះសមុទ្រអាហ្សូវនៅភាគនិរតីនៃប្រទេសរុស្ស៊ីវាជាសមុទ្ររបស់រុស្ស៊ីផ្ទាល់តែម្ដងទីតាំងមួយដែលរុស្ស៊ីបារម្ភពីការដែរអាចដ្រូនឬក៏មីស៊ីលរបស់អ៊ុយក្រែនបាញ់ចំនាវាចម្បាំងរបស់ខ្លួននោះដោយសារតែចុងក្រោយនេះរោងចក្រស្លោដែកនៅតំបន់ Mariupol គឺរោងចក្រស្លោដែក Mariupol នោះវានៅឈូងសមុទ្រអាហ្សូវផងដែរនេះក៏រងការវាយប្រហាររួចទៅហើយ Mariupol ស្ថិតនៅក្នុងដែនដីនៃប្រទេសអ៊ុយក្រែនដែលវាធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីនៅឡើយនោះទីរុស្ស៊ីយក Mariupol បានជាមួយនឹងការឡោមព័ទ្ធវាយបំបាក់កងទ័ពអ៊ុយក្រែននៅពេលនោះរាប់រយនាក់បានបាត់បង់ជីវិតនៅពេលនេះកងទ័ពអ៊ុយក្រែនកំពុងតែឃុំខ្លួននៅក្នុងរោងចក្រស្លោដែកទៀតផងប៉ុន្តែប្រហែលថ្ងៃចុងក្រោយនេះមានសេចក្តីរាយការណ៍ថារោងចក្រស្លោដែកនេះរងការវាយប្រហាររួចទៅហើយដោយគ្រាប់មីស៊ីលរបស់អ៊ុយក្រែនដែលអ៊ុយក្រែនទំនងនឹងបើកប្របត្តិការវាយចូលរោងចក្រ Mariupol នេះនៅពេលដ៏ឆាប់ខាងមុខនេះការដែលអ៊ុយក្រែនបាញ់ប្រហារចូលទៅតំបន់ Mariupol គឺរុស្ស៊ីទំនងអាចដឹងច្បាស់ណាស់ថាសមុទ្រអាហ្សូវគឺមិនអាចទុកនាវាចម្បាំងឬក៏នាវាដឹកជញ្ជូនរបស់រុស្ស៊ីស្ថិតនៅទីនោះទៀតនោះទីការពីថ្ងៃអាទិត្យចុងសប្តាហ៍មកនេះនៅពេលដែររុស្ស៊ីធ្វើពិធីនាវាប្រចាំឆ្នាំរបស់ខ្លួនទីប្រឹក្សារបស់ប្រធានាធិបតីរុស្ស៊ីនីកូឡៃប៉ាត្រូសេវបានប្រាប់បណ្ដាញផ្សាយព័ត៌មានក្នុងស្រុកថារុស្ស៊ីកំពុងតែពិនិត្យមើលឡើងវិញអំពីស្ថិរភាពនៃតំបន់សមុទ្រអាហ្សូវនេះតែក្រោយមកក៏រុស្ស៊ីសម្រេចដកទ័ពដកនាវាចម្បាំង
ងរបស់ខ្លួនចេញពីសមុទ្រអាហ្សូវនេះព្រោះតែរុស្ស៊ីអាចដឹងអំពីស្ថានភាពចុងក្រោយនៅសមុទ្រអាហ្សូវនេះតែទីប្រឹក្សារបស់ប្រធានាធិបតីរុស្ស៊ីរូបនេះបានបញ្ជាក់ថាការដកនាវាចម្បាំងរបស់ខ្លួនវាចេញពីសមុទ្រអាហ្សូវនេះវាមិនមានន័យថារុស្ស៊ីគ្មានសមត្ថភាពគ្រប់គ្រងសមុទ្រអាហ្សូវនោះទេព្រោះជាយុទ្ធសាស្ត្រនៃការធ្វើសង្គ្រាមជើងទឹករបស់រុស្ស៊ីតែប៉ុណ្ណោះបើតាមទីប្រឹក្សារបស់ប្រធានាធិបតីរុស្ស៊ីរូបនេះនាវាចម្បាំងជាច្រើនត្រូវបានដកចេញពីសមុទ្រអាហ្សូវនោះក៏នាវាទាំងនោះត្រូវធ្វើដំណើរទៅធ្វើសមយុទ្ធនៅបណ្ដាតំបន់ផ្សេងៗទៀតផងដែរប៉ុន្តែការដែលរុស្ស៊ីដកនាវាចម្បាំងរបស់ពួកគេចេញពីសមុទ្រខ្មៅគឺរុស្ស៊ីមិនអាចទប់ទល់បានការវាយដោយដ្រូនទឹករបស់អ៊ុយក្រែននិងការវាយប្រហារដោយមីស៊ីលជំនួយរបស់ពួកប្រចាំប្រទេសទឹកឲ្យអ៊ុយក្រែនជាពិសេសគឺមីស៊ីលរបស់សហរដ្ឋអាមេរិកឈ្មោះថាអាតាបដែលអ៊ុយក្រែនប្រើប្រាស់វាមានប្រសិទ្ធភាពក្នុងការវាយប្រហារចូលទៅជ្រុញអពតុគ្រីមៀននិងវាយប្រហារទៅលើឈូងសមុទ្រខ្មៅមីស៊ីលអាតាបជំនួយរបស់សហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនវារត់បានពី350គីឡូម៉ែត្រទៅ500គីឡូម៉ែត្រវាជាប្រភេទមីស៊ីលបាលីស្ទិករុស្ស៊ីបានទាមទារឲ្យសហរដ្ឋអាមេរិកបញ្ជូនការបញ្ជូនអាវុធប្រភេទនេះទៅឲ្យអ៊ុយក្រែនព្រោះអ៊ុយក្រែនបានបើកការវាប្រាមិនសម្ដៅទៅលើផ្នែកមួយនៃយោធារបស់រុស្ស៊ីនោះទេសូម្បីតែវាប្រាទៅលើអ្នកទេសចរនៃឈូងសមុទ្រខ្មៅនៃជ្រួយអពតុគ្រីមៀក៏រងការវាប្រាដោយគ្រាប់មីស៊ីលអាតាបជំនួយរបស់អាមេរិកនេះផងដែរអ៊ុយក្រែនបានប្រកាសថាកងទ័ពជើងទឹករបស់ខ្លួនបានគ្រប់គ្រងបានវិញហើយនៃឈូងសមុទ្រខ្មៅនៃជ្រួយអពតុគ្រីមៀដោយសារតែរុស្ស៊ីបានដកនាវាចម្បាំងនាវាល្បាតរបស់ពួកគេចេញពីជ្រួយសមុទ្រខ្មៅនេះអ៊ុយក្រែនប្រកាសថាសមុទ្រខ្មៅគឺជាដែនទឹករបស់អ៊ុយក្រែនរុស្ស៊ីយកបានជ្រួយអពតុគ្រីមៀនៅឆ្នាំ2014ក៏រុស្ស៊ីក៏ចាប់យកសមុទ្រខ្មៅផងដែរនៅពេលនេះអ៊ុយក្រែនប្រកាសថារុស្ស៊ីដកទ័ពដកនាវាចម្បាំងរបស់ពួកគេចេញពីសមុទ្រខ្មៅហើយបន្ទាប់ពីអ៊ុយក្រែនបើកការវាយប្រហារជាញឹកញាប់ជាពិសេសគឺអ៊ុយក្រែនមានសមត្ថភាពក្នុងការបាញ់ដ្រូនទឹកវាយប្រហារទៅលើនាវាចម្បាំងរបស់រុស្ស៊ីទាំងនោះឡូមករុស្ស៊ីបើកប្របាតការបាញ់មីស៊ីលចូលទៅទឹកដីនៃប្រទេសអ៊ុយក្រែនជាពិសេសទៅរដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែនដោយបាញ់ចេញពីនាវាចម្បាំងរបស់រុស្ស៊ីពង្រាយនៅសមុទ្រខ្មៅនេះហើយក៏មានការវាយប្រហារផងដែរពីនាវាចម្បាំងចេញពីសមុទ្ររបស់រុស្ស៊ីគឺសមុទ្រអាហ្សូវនេះការដែលរុស្ស៊ីដកនាវាចម្បាំងចេញពីសមុទ្រអាហ្សូវនិងចេញពីសមុទ្រខ្មៅនេះក៏អ្នកសង្កេតការមើលឃើញថារុស្ស៊ីនៅតែមានលទ្ធភាពក្នុងការបាញ់គ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយចូលទៅប្រទេសអ៊ុយក្រែនដែលរុស្ស៊ីមានគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយវារត់បានដល់ទៅ500គីឡូម៉ែត្រទៅ600គីឡូម៉ែត្រហើយគ្រាប់មីស៊ីលខ្លះវារត់បានដល់ទៅជាង1000គីឡូម៉ែត្រផងដែរដែលរុស្ស៊ីមិនចាំបាច់ដាក់ពង្រាយនាវាចម្បាំងនៅឈូងសមុទ្រខ្មៅឬសមុទ្រអាហ្សូវនោះទេសូម្បីតែសមុទ្រអាតិចរបស់រុស្ស៊ីឆ្ងាយបំផុតពីសមុទ្រខ្មៅក៏នាវាចម្បាំងរបស់រុស្ស៊ីអាចបាញ់មីស៊ីលបាលីស្ទិកឬមីស៊ីលផ្លោងអន្តរជាតិចូលមកខាងក្នុងនៃទឹកដីអ៊ុយក្រែនបានផងដែរ